នៅខេត្តសម្បុកខេត្តដុល្លារឆ្នាំ2012កន្លងទៅនេះនៅបរិវេណវិទ្យាល័យបុណរានីហ៊ុនសែនអំពូវាន់ជុំនិចស្ថិតនៅក្នុងឃុំជុំនិចស្រុកក្រូចឆ្មារខេត្តកំពង់ចាមមានរៀបចំពិធីបញ្ចុះបឋមសិលាអាសងសងអគីសិក្សាមួយខ្នងមានប្រវែង9ម៉ែត្រគុណនឹង76ម៉ែត្រកន្លះកម្ពស់3ជាន់ក្រោមអធិបតីភាពអៃដាំអដាំសនិតទោហ៊ុនម៉ណែតនាយរងស្នងនាយកាចម្រុះនិងជាមេបញ្ជាការរោងកងតោបជើងគោកនិងមានការចូលរួមពីតំណាងអាញាធិបតេយ្យខេត្ត ដំណាងគឹមស៊ុងអភិវឌ្ឍជនបទអាញាធរស្រុកព្រះសង្ឃសសានុសិស្សនៅប្រជាពលរដ្ឋយ៉ាងច្រើនកកវិធីនេះបានប្រព្រឹត្តទៅតាមកលលំប្រពៃណីព្រះពុទ្ធសាសនាដោយមានការរៀបចំនៅសំរយបូជាក្រុងពលីអ្នកមកសកាដើម្បីសូមសេចក្តីសុខសប្បាយនិងឲ្យដំណើរការសាងសង់នេះប្រព្រឹត្តទៅបានជោគជ័យលោកលីគីហួរអ្នកគ្រប់គ្រងគម្រោងសាងសង់បានបញ្ជាក់ឲ្យដឹងថាអគារសិក្សានេះមានកម្ពស់3ជាន់ នឹងមានដំលប្រកការពាក្យកម្ដៅថ្ងៃមិនអោយមានការជ្រាបទឹកចៃចេញជា24បន្ទប់មានបន្ទប់ទឹកប្រុសចំនួន6បន្ទប់ទឹកស្រីចំនួន6មានច endela ឡើង3ច្រកនិងបំពាក់ធុងទឹកចំណុះ3000លីត្រចំនួន3ផងដែរអ្នកក្របក្រងការសាងសង់បានបញ្ជាក់បន្ថែមទៀតថាអាគារសិក្សានេះក្រុងចាប់ផ្ដើមសាងសង់ចាប់ពីថ្ងៃចុះបឋមសិលានេះហើយក្រុងនឹងបញ្ចប់នៅដំណាច់ខែមិថុនាឆ្នាំ2013ខាងមុខអាដាំអាដាំសនិចតូគុនម៉ាណែត នាយរងស្នងទីការចម្រុះនឹងជាមេបញ្ជាការរងกองតាប់ចង្គុកបានមានប្រសាសន៍ទីការសុសុកទុកទីសំណាក់សម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវកតិព្រឹកបណ្ឌិតបុណ្ណរនីហ៊ុនសែនដែលជំនិកជាការសម្ដេចនិងលោកជំទាវតែងតែកិត្តិគុពីសុខទុក្ខនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគ្រប់ពេលវេលា ទៀតស្ដាយនៅថ្ងៃនេះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកតិព្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានផ្ដល់អំណោយជាសាលារៀនជាអគារសិក្សាថ្មីមួយខ្នងសម្រាប់ប្រជាពលរដ្ឋដែលកន្លងមកសរសានុសិស្សមានចំនួនកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំនិងខ្វះខាតបន្តពរៀននៅក្នុងពិធីនេះដែរអេដមហ៊ុនម៉ាណែតបានជម្រុញតោមេដាមេដាអណាព្យាបាលកុមារជួយនំកូនចៅទៅកាន់សាលារៀនឲ្យបានគ្រប់គ្រប់គ្នា Adam ក៏បានសំណុំពលដល់អ្នកម៉ៅការ Samsung ធ្វើយ៉ាងណាអនុវត្តការសាងសង់ទៅតាមបទដ្ឋានបច្ចេកទេសដែលប្រកបដោយគុណភាពតទៅមកគណៈអធិបតីក៏បានចែកជូនដល់ប្រជាប្រដ្ឋដែលចូលរួមតាជីជីជាសម្ភារៈនិងភតិការមើលចំនួនផងដែរ